សិនបើលោកអ្នកឆែកមើលដៃហើយឃើញសរសៃមួយរត់កាត់ចំពីលើភ្នែកគោមិនថាឆ្វេងឬស្ដាំលោកអ្នកច្បាស់ជាមនុស្សមានសំណាងជាងគេខាងលុយកាក់បើតាមក្បួនចិនសែរាល់មនុស្សដែរមានសរសៃកាត់ត្រង់កន្លែងភ្នែកគោកណ្ដាលដៃគឺជាមនុស្សដែរមុខនឹងខ្លាយទៅជាអ្នកមាននៅថ្ងៃអនាគតជាមិនខានបានបើទោះបីជាបច្ចុប្បន្នភាពមានជីវភាពមធ្យមប៉ុន្តែពួកគេមិនមានបញ្ហារឿងបំណុលឡើយរស់នៅស្រលុកស្រុកស្រួលមិនចេះខ្វះមុខក្រោយហើយបើសិនជាពួកគេមានឆន្ទៈប្រឹងប្រែងនឹងខ្លាយទៅជាអ្នកមានបានហ្នឹងហើយជារឿងរ៉ាវប៉ុនបាទមិនថាតែអ្នករកស៊ីអ្នកបំពេញការងាររិច្ចការអ្នកធ្វើការតូចតាចឬក៏អ្នកធំនោះក្តីបុគ្គលដែលមានសរសៃរូបឆ្លងកាត់តំបន់នោះអនាគតខាងមុខនឹងមានជីវភាពល្អធូរធារមិនបានដោយសារតែប្រឹងប្រែងខ្លួនឯងក៏បានតាមរយៈបងប្អូនសាច់ញាតិស្វាមីនិងភរិយាឬក៏បុគ្គលណាម្នាក់ផ្សេងទៀតដែរបានបាទអញ្ចឹងសូមបងប្អូនទាំងអស់គ្នាលោកជាតាអំពូមីងនិងក្មេងៗជួបអវ័យគឺចូលរួមមើលដៃកលែងត្រង់កលែងភ្នែកគោដូចទៅក្នុងរូបភាពនេះតើមានសរសៃរត់នៅពីលើនឹងដៃឬអត់មិនថាឆ្វេងឬក៏ខាងស្ដាំបាទជួយខមមិនប្រាប់ខ្ញុំបាទផងខ្ញុំបាទចាំមើលខមមិនបងប្អូនបើសិនជាមានសរសៃរត់នៅកលែងភ្នែកគោនឹងមែនគឺបងប្អូនច្បាស់ជាអនាគតខ្លាចទៅជាអ្នកមានបានអញ្ចឹងពីខ្ញុំបាទហ៊ុនសរាត់ជូនពរបងប្អូនទាំងអស់គ្នាសុខសប្បាយទាំងអស់គ្នាពេលចូលសម្រាប់មើលធុកទីអ្វីនៅលើក្បាលដំណើរពេលស្រវឹងសូមកបាក់បងពីកម្មវិធីសូមអគុណនិងក៏សូមជម្រាបលាជួបគ្នានៅវីដេអូសារក្រោយទៀតបើសិនឆ្លាញ់ពេញចិត្តសូមកុំភ្លេចជួយ like និង comment នៅខាងក្រោមខ្ញុំបាទនឹងព្យាយាមមើល comment របស់បងប្អូនបាទពីខ្ញុំបាទសូមអគុណនិងក៏សូមជម្រាបលារាត្រីសួស្តី Thank you.